ចាប់តាំងពីឆ្នាំ1979រហូតមកដល់បច្ចុប្បន្ននេះសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍបានផ្លាស់ប្តូរឈ្មោះរបស់ខ្លួនចំនួន5លើកដើម្បីឲ្យស្របទៅតាមកាលៈទេសៈនិងការវិវត្តជាក់ស្ដែងនៃស្ថានភាពនយោបាយនិងការរីកចម្រើនធំធាត់របស់ចលនានារីនេះបើតាមការឲ្យដឹងរបស់លោកជំទាវមានសំអានសមាជិកអចិន្ត្រៃយ៍ព្រឹទ្ធសភានិងជាអនុប្រធានគណៈកម្មាធិការសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍដែលបានថ្លែងក្នុងឱកាសខួបលើកទី40ថ្ងៃបង្កើតសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍ២ធ្នូ1978 ២ធ្នូ2018ដែលបានប្រារព្ធធ្វើនៅមជ្ឈមណ្ឌលអភិវឌ្ឍបុណ្យរ៉ានីហ៊ុនសែនខេត្តពោធិ៍សាត់នារសៀថ្ងៃទី22ខែធ្នូឆ្នាំ2018ពិធីនេះបានការអញ្ជើញចូលរួមពីអាយដាមជុនសុងប្រធានក្រុមប្រឹក្សាខេត្តនិងលោកជំទាវអាយដាមម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តលោកជំទាវឯមប៉ុណ្ណាតំណាងរាជមណ្ឌលពោធិ៍សាត់លោកជំទាវហ៊ុនចន្ទធីម៉ៅធូនិនប្រធានកិត្តិយសសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍសាខាខេត្តពោធិ៍សាត់ព្រមទាំងអាយដាមលោកជំទាវលោកស្រីប្រធានអនុប្រធានកិត្តិយសថ្នាក់ខេត្តស្រុកក្រុងប្រធានអនុប្រធានបណ្ដាញសមាគមនារីបណ្ដាមន្ទីរនិងនារីមានស្នាដៃសរុប150នាក់លោកជំទាវមានសំអានបានថ្លែងថាថ្ងៃ2ធ្នូ1978គឺជាថ្ងៃកំណើតរបស់សមាគមនារីហើយឆ្លងកាត់រយៈពេល40ឆ្នាំកន្លងមកនេះសមាគមបានផ្លាស់ប្ដូរឈ្មោះរបស់ខ្លួនចំនួន5លើកគឺនៅថ្ងៃទី2ធ្នូឆ្នាំ1978ឈ្មោះដើមគឺសមាគមនារីសង្គ្រោះជាតិកម្ពុជាឆ្នាំ1981បានកំណត់ឈ្មោះជាសមាគមសម្ព័ន្ធនារីកម្ពុជាឆ្នាំ1983មានឈ្មោះសមាគមនារីបដិវត្តន៍កម្ពុជានៅឆ្នាំ1988ឈ្មោះសមាគមនារីកម្ពុជានិងនៅឆ្នាំ1999មហាសន្និបាតលើកទី3បានសម្រេចប្តូរឈ្មោះមកជាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍរហូតមកដល់បច្ចុប្បន្ននេះសមាគមនារីគឺជាអង្គការចាត់តាំងមួយដែលមានរចនាសម្ព័ន្ធតាំងពីថ្នាក់កណ្ដាលរហូតដល់មូលដ្ឋាននិងមានសកម្មជននារីរាប់លាននាក់ជាមួយគ្នានោះដែរបានដាក់ចេញនូវចលនាប្រឡងប្រណាំង5ល្អមាន1បង្កបង្កើនផលធ្វើពលកម្មនិងធ្វើការងារបានល្អ2សកម្មភាពកសាងកងកម្លាំងប្រដាប់អាវុធនិងស្វ័យការពារល្អ3សាមគ្គីជាតិនិងអន្តរជាតិល្អ4រៀនសូត្រវប្បធម៌បច្ចេកទេសល្អនិង5រៀបចំគ្រួសារមានសណ្ដាប់ធ្នាប់ចិញ្ចឹមនិងអប់រំប្រៀនប្រដៅកូនល្អលោកជំទាវបានថ្លែងទៀតថាប្រមុខរាជរដ្ឋាភិបាលកម្ពុជាតែងតែគោរពដឹងគុណហើយបានចាត់ទុកថាស្ត្រីគឺជាឆ្អឹងខ្នងសេដ្ឋកិច្ចសង្គមនិងបានបង្កើនសំណាញ់សុវត្ថិភាពសម្ដៅធានាកម្រិតជីវភាពរស់នៅប្រកបដោយសុខដុមរមនាជាមួយនឹងគ្រួសារនិងសង្គមជាតិទៀតផងនៅចំពោះមុខសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍបានកំណត់ទស្សនវិស័យកម្មវិធីធំធំគឺអភិវឌ្ឍសេដ្ឋកិច្ចលើកកម្ពស់សុខភាពស្ត្រីកុមារអភិបាលកិច្ចល្អនិងកម្មវិធីគ្រប់គ្រងនិងការពារបរិស្ថាននារីកម្ពុជាទាំងអស់សូមគោរពដឹងគុណនិងកោតសរសើរដោយស្មោះអស់ពីដួងចិត្តចំពោះវីរភាពដ៏ខ្ពង់ខ្ពស់របស់យុទ្ធនារីដែលបានលះបង់អាយុជីវិតដើម្បីជាតិនិងមាតុភូមិព្រមទាំងបានគោរពកោតសរសើរចំពោះការចូលរួមចំណែកយ៉ាងខ្លាំងក្លារបស់បងប្អូននារីគ្រប់ជាន់ថ្នាក់ក្នុងខេត្តពោធិ៍សាត់ដើម្បីសិទ្ធិផលប្រយោជន៍និងការរីកចម្រើនរបស់ស្ត្រីនិងកុមារ។